បន្តទៅទៀតគឺសម្រាប់ឯកឧត្តមដែលជាប្រធានគណៈបកកូមីតុរបស់ជប៉ុនដែលជាសមាជិកនៃព្រឹទ្ធសភាជប៉ុនដែរនោះក៏បន្តជួបដាច់ដោយឡែកទ្វេភាគីជាមួយនឹងប្រធានរដ្ឋសភាកម្ពុជានៅថ្ងៃទី15កក្កដា2024ដែលសម្ដេចមហារដ្ឋសភាទីការធិបតីខួនសដារីប្រធានរដ្ឋសភាបានអនុញ្ញាតនឹងជួបជាមួយនឹងឯកឧត្តមយ៉ាម៉ាគូជីណាត់ស៊ូអូប្រធានគណៈបកកូមីតុនឹងជាសមាជិកព្រឹទ្ធសភាជប៉ុនដើម្បីទទួលស្វាគមន៍នៃការបំពេញទស្សនកិច្ចនិងពិភាក្សាការងារនៅវិមានរដ្ឋសភាមានឱកាសនោះសម្ដេចប្រធានរដ្ឋសភាបានសម្ដែងការស្វាគមន៍យ៉ាងកក់ក្ដៅចំពោះវត្តមានរបស់ឯកឧត្តមសមាជិកព្រឹទ្ធសភាជប៉ុននិងគណៈប្រតិភូដែលអញ្ជើញមកកាន់រដ្ឋសភានេះឆ្លុះបញ្ចាំងអំពីដំណាក់ដំណងស្ដិតរមួតនិងមិត្តភាពរវាងប្រទេសទាំងពីររីកចម្រើនជាលំដាប់ក្នុងនាមជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយដែលដំណាក់ដំណងប្រទេសទាំងពីរផ្ដើមចេញពីការយោគយល់និងគិតគូរពីផលប្រយោជន៍រួមទៅវិញទៅមកសម្ដេចប្រធានរដ្ឋសភាបានបញ្ជាក់ថាការវិនិយោគរបស់ជប៉ុនពិតជាមានសារៈសំខាន់បង្ហាញអំពីទំនុកចិត្តស្ថិរភាពលើការគ្រប់គ្រងប្រព័ន្ធរបស់កម្ពុជាដែលធ្វើឲ្យការអនុវត្តកម្មវិធីផ្សេងៗមានទំនុកចិត្តចូលរួមវិនិយោគបន្ថែមនៅកម្ពុជាសម្ដេចប្រធានរដ្ឋសភាបានបញ្ជាក់ថាការវិនិយោគរបស់ជប៉ុនបានរួមចំណែកនៅក្នុងការផ្ទេរចំណេះដឹងការលើកកម្ពស់សមត្ថភាពដល់ប្រជាពលករនិងវិនិយោគដែលបម្រើដល់ក្រុមហ៊ុនទាំងអស់ជាកត្តាជំរុញការអភិវឌ្ឍសេដ្ឋកិច្ចរបស់កម្ពុជាជាការឆ្លើយតបប្រធានគណៈបកកូមីតុនឹងជាសមាជិកព្រឹទ្ធសភាជប៉ុនបានឆ្ញោតសរសើរពីការអភិវឌ្ឍចម្រើនយ៉ាងឆាប់រហ័សបន្ទាប់ពីឯកឧត្តមធ្លាប់បានមកកម្ពុជាកាលពីទសវត្សរ៍ទី90និងកាលពីឆ្នាំ2006នៅពេលនោះគឺឯកឧត្តមបានចូលរួមលើកិច្ចការងារច្រើនដូចជាសកម្មភាពមីននៅកម្ពុជាតាមរយៈការចុះពិនិត្យសារៈមន្ទីរមីនជាមួយនឹងមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជានៅពេលថ្មីថ្មីឯកឧត្តមនឹងបន្តគាំទ្រជួយលើសកម្មភាពបោសសម្អាតមីនដើម្បីសម្រេចគោលដៅកម្ពុជាគ្មានមីននៅឆ្នាំ2030ឯកឧត្តមបានបញ្ជាក់ទៀតថាក្នុងនាមជាសមាជិកព្រឹទ្ធសភាជប៉ុននឹងចូលរួមពង្រឹងទំនាក់ទំនងជាមួយកម្ពុជាដោយទំនាក់ទំនងត្រូវពង្រឹងចាប់ពីថ្នាក់ដឹកនាំរវាងប្រទេសទាំងពីរព្រមទាំងកម្រិតថ្នាក់ដឹកនាំរដ្ឋសភាថ្នាក់ដឹកនាំគណបករវាងប្រជាជននៃប្រទេសទាំងពីរនៅក្នុងជំនួបនោះភាគីទាំងពីរបញ្ជាក់ថាទំនាក់ទំនងប្រទេសទាំងពីរមានជាយូរមកហើយត្រូវបន្តពង្រឹងបន្ថែមទៀតសម្រាប់បាននៅមិត្តភាពមួយពង្រឹងលើវិស័យរួមមានវិស័យសេដ្ឋកិច្ចសន្តិសុខបរិស្ថានការប្រែប្រួលអាកាសធាតុដែលយកប្រជាជនជាស្នូលព្រោះកិច្ចសហប្រតិបត្តិការនេះនឹងចូលរួមចំណែកដល់ការអភិវឌ្ឍនៃប្រទេសទាំងពីរព្រមទាំងចូលរួមទៅដល់សន្តិភាពនិងបញ្ហាក្នុងសកលលោកនិងពិភពលោកផងដែរ